លំអនកាយគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលឺហើយរំភើបជំនួសពេញចិត្តការតស៊ូក្មេងប្រុសម្នាក់នេះពេញពេលនេះថាកែហាងពេញប្រកាសនឹងជួយប្អូនដែរហើយការពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះអ្នកប្រើប្រាស់នៅក្នុង Facebook ជាច្រើនផ្ទុះការចាប់អារម្មណ៍ជាខ្លាំងក្រោយឃើញក្មេងប្រុសម្នាក់មានឈ្មោះថាពេជ្រធីរ៉ាបានយកកង់កញ្ចាស់មួយគ្រឿងរបស់ខ្លួនដែលមិនមែនជាកង់ប្រណាំងគ្មានអាវគ្មានមួកគ្មានស្បែកជើងតែមានចិត្តដ៏មហិមាចូលរួមក្នុងការប្រគួន កងភ្នំឆ្នាំ2020នៅទីលានទួលបង្ហោះម៉ូតូព្រែកលៀមឃើញពីការតស៊ូអត់ធ្មត់ប្រឹងប្រែងបើទោះបីជាគ្មានរបស់ទំនើបដូចគេបែបនេះគេឃើញមានសប្បុរសជនជាច្រើនបានស្កាត់ទៅជួបក្មេងប្រុសរូបនេះផ្ទាល់ដល់ផ្ទះជាក់ស្ដែងម្សិលមិញនេះថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020គេឃើញលងមឹងពន្លង ប្រធានសមាគមចលនាយុវជនកម្ពុជាក្រុម157បានចាប់តំណាងឲ្យក្រុមកង់157យកអំណោយជូនកុមារាពេជ្រធីរ៉ាតាមការសន្យាដោយអំណោយទាំងនោះមានដូចជាកង់ថ្មីចំនួន1គ្រឿងនិងសម្ភារៈកង់1កំភ្លេអាវកង់ក្រុម157ស្បែកជើង1គូខោអាវបាលេណូ1កំភ្លេកាតាប1សៀវភៅ10ក្បាល3មួយកំប៉ុង អង្គមកភីគីឡូទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរត្រីខកំប៉ុង1យួរទឹកសុទ្ធ1កេះនិងថាវិការចិត្ត10,000រៀលគុណឆ្លៀតក្នុងឱកាសដ៏ពិសេសនោះក្មេងប្រុសរូបនេះបានរៀបរាប់រឿងរ៉ាវខ្លះៗប្រាប់សារព័ត៌មានឲ្យដឹងថាគាត់មានឪពុកជាកម្មករសំណង់ម្ដាយកំពុងមានជំងឺប្រចាំកាយមានបងប្អូនចំនួន5នាក់ហើយរូបគាត់ឈ្មោះពេជ្រធីរ៉ាគឺជាកូនពៅ ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍និងរំភើបជំនួសប្អូនទៀតនោះនៅព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020នេះគេឃើញថៅកែហាងពេញបានបង្ហោះវីដេអូមួយដែលមានរូបប្អូនប្រុសម្នាក់នេះនៅពីក្រោយហើយលោកស្រីប្រាប់ថាខ្ញុំនឹងឲ្យគេតាមរកប្អូនហើយមួយវិញទៀតខ្ញុំឃើញគេជួយប្អូនច្រើនដែរហើយប៉ុន្តែនេះគឺជាទឹកចិត្តដែលខ្ញុំស្រឡាញ់អ្នកតស៊ូខ្ញុំនឹងតាមរង ក្រោយពីឃើញសារនេះហើយធ្វើឲ្យមហាជនជាច្រើនកាន់តែរំភើបចិត្តជំនួសប្អូនដោយសារអ្នកស្រីត្រីដាណាគាត់មិនមើលនឹងភ្នែកនឹងជួយប្អូនពេលឆាប់ៗនេះហើយមិនដឹងថាជួយជាអ្វីនោះទេយើងនឹងរងចាំមើលទាំងអស់គ្នាចាអ្នកស្រីត្រីដាណាមិនមើលនឹងភ្នែកនោះទេក្រោយពេលដែលឃើញការតស៊ូរបស់ប្អូនប្រុសពេជ្រធីរ៉ាក្នុងការមិនខ្មាស់អៀនខិតខំតស៊ូចំពោះឧបសគ្គទាំងឡាយ ទោះបីជាកងប្អូនចាស់យ៉ាងណាពិបាកធាក់យ៉ាងណាថែមទាំងកងគ្មានហ្វ្រាំងត្រឹមត្រូវទៀតប្អូនតស៊ូរហូតឆ្នះមនុស្សជាច្រើនដែលប្អូនទទួលបានចំណាត់ថ្នាក់លេខ6ក៏មិនមែនអន់ដែរបើសិនជាប្អូនមានកងល្អត្រឹមត្រូវដូចគេប្រហែលជាអាចយកជ័យជំនះបានក៏ថាបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងភ្នាក់ផ្អល់ ក្នុងរោងការទាំងព្រឹកតែម្ដងរៀបឆាកចិត្តរួចហើយស្រាប់តែខាងស្រុងចុះមកហាមឃាត់មិនអោយប្រកុំដោយសារតែចាថាតើដោយសារតែអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមិនជ្រាបច្បាស់រួចហើយថាជំងឺ Covid 19 បានរីករាលដាលលើពិភពលោកជាពិសេសបានឆក់យកជីវិតរបស់មនុស្សជាច្រើនលើពិភពលោកថែមទៀតសូមរំលឹកផងដែរថាលោកជំទាវ អវ៉ាន់ឌិនបានឲ្យសារព័ត៌មានក្នុងស្រុកមួយដឹងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជាថ្មីម្ដងទៀតថាក្នុងការហាមមិនឲ្យអនុញ្ញាតឲ្យមានកម្មវិធីប្រមូលផ្តុំដែលមានមនុស្សច្រើនគិតត្រឹមព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ការបញ្ជាក់របស់អ្នកនាំពាក្យរបស់ក្រសួងសុខាភិបាលបន្ទាប់ពីសង្កេតឃើញថា កម្មវិធីរៀបអាពាហ៍ពិពាហ៍និងពិធីផ្សេងដែលមានការជួបជុំមានមនុស្សម្នាក់គ្នាច្រើនបានមានជាបន្តបន្តយ៉ាងណាមិញនេះបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថាង៉ែតអូដំដារាបានបង្ហោះសារថាថ្ងៃទី12ខែ11 2020កូវីដ0.1បាត់ហើយរៀបឆាកចិត្តរួចហើយខាងស្រុកចុះមកហាមឃាត់មិនអោយប្រកុំទេដាច់បាយហើយឆ្នាំនេះ
ក្រោយពីឃើញសារអស់ទាំងនេះធ្វើឲ្យមហាជនជាច្រើនអាណិតដល់ម្ចាស់ដើមការចំណាយជាច្រើនក្នុងការរៀបចំពិធីនេះប៉ុន្តែបែរជាត្រូវផ្អាក់ទៅវិញដោយសារតែមេរោគដ៏សាហាវកូវីដ-19កម្មវិធីរៀបចំដើមទៅហើយត្រូវបានខាងស្រុកចុះមកហាមឃាត់ដើម្បីការពារជំងឺកូវីដ-19បើសិនជាមានការជួបជុំមនុស្សច្រើនដឹងស្រាប់ហើយប្រកាសជាហានិភ័យខ្ពស់ក្នុងការឆ្លងមេរោគមួយនេះ ចាទីតហើយបងប៉អូននេះគឺជារលកទី2នៃកូវីដ-19នៅក្នុងប្រទេសកម្ពុជាដោយបានស្ងប់ស្ងាត់មួយរយៈហើយទើបធ្វើឲ្យប្រជាពលរដ្ឋក៏បានមានគម្រោងរៀបចំអាពាហ៍ពិពាហ៍ឬក៏កម្មវិធីផ្សេងៗដែលមានការជួបជុំប៉ុន្តែដល់ថ្ងៃដែលរៀបចំពិធីបែរជាកូវីដ-19រលកទី2បានមកដល់ទើបធ្វើឲ្យខាងម្ចាស់ដើមការខាតមិនស្ទើរទេបងប្អូនកម្មវិធីកំពុងតែរៀបចំដើមហើយខាងស្រុកក៏បានមកហាមឃាត់សារតែខ្លាចមានហានិភ័យខ្ពស់ក្នុងការឆ្
subscribe, nâng rụp cạnh đắng nâng bầy tựa tuôn bán bộ rộng mình thamay chia bàn tỏ tiền. Sống ạ cún, sống cổ rụp lìa.